លោកស្រីអ្នកនាងកញ្ញាដែលកំពុងស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុវាយោដែលផ្សាយចេញពីរាជធានីភ្នំពេញមានព្រះកង 105.5 105ផ្សាយបន្តទៅកាន់ខេត្តព្រះសីហនុនិងប៉ែតសប្រាំបី FM ផ្សាយបន្តទៅកាន់ខេត្តបាត់ដំបងនិងខេត្តសៀមរាបលោកស្រីនាងកញ្ញានៅក្នុងដំណើរការកម្មវិធីព័ត៌មានរយៈពេល1ម៉ោងនេះល្ងាចថ្ងៃទី6ខែកុម្ភៈនេះលោកស្រីនាងកញ្ញានៅបានជ្រាបនៅព័ត៌មានជាតិព័ត៌មានអន្
ដែលនាំចំណេញឬខាតដល់គណៈបកប្រជាជនកម្ពុជាក្រសួងប្រធានកំពុងស្នើឲ្យមានការនាំអសុំទោសកំពុងស្នើមិនឲ្យមានការនាំចូលម៉ាស៊ីនអាចធ្វើចូលកម្ពុជាអ្នកផ្ទុកមេរោគអេដស៍នៅខុមរកាម21នេះឲ្យបានស្លាប់នាយករដ្ឋមន្ត្រីថៃត្រូវក្រុមប្រមាថខ្សែរាជវង្សគម្រាមសម្លាប់រដ្ឋាភិបាលលោកដូណាល់ត្រាំប្រតិកម្មនឹងតុលាការសហព័ន្ធដែលព្យួរបំរាមហាមជនភៀសខ្លួន អ្នកវិភាគថាបំណងរបស់លោកហ៊ុនសែនដែលចង់បំបីក្បាលម៉ាស៊ីនគណៈបកសង្គ្រោះជាតិតាមរយៈការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនិងធ្វើឲ្យគណៈបកប្រជាជនកម្ពុជាកាន់តែធ្លាក់ប្រជាប្រិយតែលោកសុកអេសាននិងនាំពាក្យគណៈបកប្រជាជនកម្ពុជាថាគណៈបកប្រជាជននៅតែកើនប្រជាប្រិយត្បិតថាលោកបដិសេធចំពោះការចោទប្រកាន់ ពីការបំបីក្បាលម៉ាស៊ីនគណៈបកសង្គ្រោះជាតិប៉ុន្តែលោកទទួលស្គាល់ថាធម្មតាគណៈបកប្រកួតប្រជែងគឺប្រកបមិនចង់ឲ្យដៃគូប្រកួតខ្លាំងជាងខ្លួនឡើយសូមស្ដាប់សេចក្តីរាយការណ៍នេះពុស្ដាដោយខាត់សុធីក្រុមអ្នកវិភាគនៅមិនទាន់មើលឃើញស្របគ្នានៅឡើយទេចំពោះជោគវាសនារបស់គណៈបកសង្គ្រោះជាតិ អ្នកវិភាគខ្លះថាប្រសិនបើគម្រោងធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយត្រូវយកមកអនុម័តដោយអ្វីដែលលោកហ៊ុនសែនចង់បានមែននោះផលប៉ះពាល់សម្រាប់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែលមិនមែនតែលោកសំរងស៊ីនោះទេលោកកឹមសុខាក៏អាចនឹងប៉ះពាល់នៅថ្ងៃណាមួយមិនខានដែរហើយអ្វីដែលសំខាន់នោះគណៈបកសង្គ្រោះជាតិអាចនឹងរលាយក៏ថាបានប្រសិនបើគណៈបកនេះមិនបានត្រៀមយុទ្ធសាស្ត្រទប់ទល់ឲ្យបានច្បាស់ល
ប្រជាជនកម្ពុជាដែលបានចូលរួមក្នុងការបង្កើតគណៈបកសង្គ្រោះជាតិបានមែននោះតើនឹងមានអ្វីកើតឡើង លោកមាសនេះជាអ្នកវិភាគនយោបាយនិងជាអ្នកឃ្លាំមើលការអភិវឌ្ឍសង្គមនៅកម្ពុជាមើលឃើញថាបើលោកហ៊ុនសែនផ្ដួលរំលំគណៈបកសង្គ្រោះជាតិបានមែនវិបត្តិដ៏ធ្ងន់ធ្ងរមួយនឹងកើតមានពីព្រោះអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនឹងស្ទុះងើបឡើងតវ៉ាស្ថានភាពអាចនឹងត្រូវបានធ្លាក់ក្នុងអាសន្នហើយការបោះឆ្នោតអាចនឹងមិនកើតមានទេ លោកចាន់វិបុលអ្នកស្រាវជ្រាវកិច្ចការសង្គមនិងឃ្លាំមើលអភិបាលកិច្ចនៅកម្ពុជាហាក់មើលឃើញផ្សេងពីលោកមាសនេះ លោកថាគណៈបកសង្គ្រោះជាតិមិនអាចរលំរលាយទេមិនរលំរលាយពីព្រោះគណៈបកនេះបានដឹងពីផែនការរបស់លោកហ៊ុនសែនបែបនេះយូរហើយដូច្នេះគណៈបកសង្គ្រោះជាតិប្រកាសជំនាញវិធីដោះស្រាយប៉ុន្តែលោកថាប្រសិនបើគណៈបកសង្គ្រោះជាតិពិតជារលាយដោយសារស្នាដៃលោកហ៊ុនសែនមែននោះភាពចលាចលដ៏ធំមួយនឹងកើតមាននៅក្នុងសង្គមមិនខានហើយពេលនោះរដ្ឋាភិបាលរបស់លោកហ៊ុនសែននឹងទទួលរងនៅសម្ពាធកាន់តែខ្លាំងឡើងពីបរទេសពិសេសប្រទេសដែលកាន់
ចរានកន្លែងគឺពួកខ្ញុំយល់ថាគណៈបកសង្គ្រោះជាតិទី3ទៀតកម្ពុជានឹងខ្លាយទៅជារដ្ឋមួយដែលទទួលសម្ពាធកាន់តែខ្លាំងពីប្រទេសដែលប្រកាន់លទ្ធិប្រជាធិបតេយ្យដែលការគ្រប់សិទ្ធិមនុស្សនិងកាតញ្ញានៅយុតិធម៌សង្គមពិសេសគឺប្រទេសនៅក្នុងពួកប្រជាប្រទេសហើយនិងប្រទេសនៅក្នុងសហភាពអឺរ៉ុបលោកច័ន្ទវិបុលបន្ថែមថាបើទោះជាលោកហ៊ុនសែនកំចាត់សង្គ្រោះជាតិចេញពីសង្វៀននយោបាយបានក៏ដោយចុះក៏សន្ទុះគ
សួរថាសញ្ញាក់ឆ្នោតដែលធ្លាប់គ្រប់គ្រងគណៈបកសង្គ្រោះជាតិនិងរត់ទៅណាលោកវិវលថាសញ្ញាក់ឆ្នោតមួយចំនួនតូចប៉ុណ្ណោះអាចនឹងរត់ទៅរកគណៈបកថ្មីហើយមនុស្សភាគច្រើនគឺមិនចេញទៅបោះឆ្នោតចំណែកអ្នកដែលធ្លាប់គ្រប់គ្រងគណៈបកប្រជាជនកម្ពុជាក៏អាចនឹងធុញទ្រាន់នឹងស្ថានភាពចុងក្រោយនេះមិនបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាទៀត និយាយឲ្យខ្លីជាការធ្វើឲ្យប្រជាប្រិយភាពរបស់គណៈបកប្រជាជនកម្ពុជាធ្លាក់ចុះទៅវិញទេលោកសុកអេសាននិយាយនាំពាក្យគណៈបកប្រជាជនកម្ពុជាបានចំអកដល់ក្រុមអ្នកវិភាគថាជាអ្នកវិភាគផ្អៀងកាប់មុខទៅរកគណៈបកប្រឆាំងលោកសុកអេសានបញ្ជាក់ថាគណៈបកលោកនៅតែសង្ឃឹមឈ្នះការបោះឆ្នោតដដែល បាទទោះជាលោកបដិសេធចំពោះការចោទប្រកាន់ថាការកែប្រែច្បាប់ស្តីពីគណៈបកនយោបាយជាយុទ្ធសាស្ត្របំបែកក្បាលម៉ាស៊ីនគណៈបកសង្គ្រោះជាតិពីសំណាក់គណៈបកប្រជាជនកម្ពុជាក្តីប៉ុន្តែលោកទទួលស្គាល់ថាធម្មតាគណៈបកប្រកួតប្រជែងគឺប្រកាសជាមិនចង់ឲ្យដៃគូប្រកួតខ្លាំងជាងខ្លួនឡើយ យើងធ្វើរងថ្ងៃនេះដើម្បីយកការសំភារជាពលរដ្ឋហ្នឹងបើសិនជាគណៈបកប្រជាជននៅតែមានក្តីសង្ឃឹមថានឹងអាចឈ្នះចាំបាច់ធ្វើច្បាប់ដើម្បីកាត់តម្រឹមសង្វៀននយោបាយរបស់គណៈបកប្រឆាំងនៅពេលនេះធ្វើអីអត់ទេយើងអត់មានន័យថានឹងយើងសង្ឃឹមទីមួយយើងបង្កើតស្នាមដៃយើងបង្កើតគុណសម្បត្តិរបស់យើងអាហ្នឹងគឺថាជាដើម្បីឲ្យប្រជាពលរដ្ឋលោកមើលឃើញនៅក្នុង ជំនាញការចោទប្រកាន់ថានេះជាយុទ្ធសាស្ត្រដើម្បីបំបែកគណៈបកប្រឆាំងពីគណៈបកកណ្ដាលនេះសម្រាប់យើងដែលជាគណៈបកប្រកួតប្រជែងយើងមិនចង់ឲ្យដៃគូនឹងខ្លាំងទេហើយគេនឹងក៏ដូចតែគ្នាជាងបែកបន្តែងវាមិនមែនដោយសារគេទេព្រោះគេចង់បំបែកយ៉ាងម៉េចក៏បំបែកបានហើយបើអត្តនោមមិនរបស់យើងមិនបែកហើយគណៈបកសង្គ្រោះជាតិមិនចឹងដែរថាទិញមិនលក់សំឡុតមិនខ្លាចបំបែកមិនបែកអានឹងទៅភ័យអី សម្រាប់លោកស៊ូចន្ទាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយយល់ថាការប្រកួតប្រជែងតាមរបៀបសពថ្ងៃនេះគឺហួសសម័យហើយពីព្រោះវាជាការបន្តនៅនយោបាយទឹកឡើងត្រីស៊ីស្រមោចទឹកហោចស្រមោចស៊ីត្រីលោកថាពេលនេះវាល្មមដល់ពេលអ្នកនយោបាយឈប់គិតពីការរកល្បិចអាក្រក់បង្កើតវប្បធម៌សងសឹកបែបនេះទៀតគួរទុកឲ្យប្រជាពលរដ្ឋជាអ្នកសម្រេចទើបជាការប្រសើរជាង យ៉ាងណាក្តីរហូតមកដល់ពេលនេះគណៈបកសង្គ្រោះជាតិនៅតែបន្តភាពស្ងប់ស្ងាត់របស់ខ្លួនដោយមិនបញ្ជាក់បែបណាអំពីដំណោះស្រាយដើម្បីទប់ទល់នឹងស្ថានភាពនេះទេប៉ុន្តែលោកសំរងស៊ីលើកឡើងថាដោយសារតែលទ្ធផលនៃការបោះឆ្នោតឆ្នាំ2013បានធ្វើឲ្យលោកហ៊ុនសែនធ្លាក់ទឹកចិត្តយ៉ាងខ្លាំងទើបដឹងថាមិនអាចឈ្នះគណៈបកសង្គ្រោះជាតិបានដូច្នេះហើយបានជាលោកហ៊ុនសែនតែងរកលេសដើម្បីរំលាយគណៈបកសង្គ្រោះជាតិដោយវ
nâng bàn tò chân nha chân nọt tiếng thân nạc rộng chít nâng thân nạc chít kênh nạp bạc sân cừu chít đài chì cù bà cút bà chênh đò sưu chá ráu bà kà tha khá luôn ở triêm thân nạc nghe chiên buôn mơ nẹ đàm mây sân kết ca bò chân nọt chứa rớt không sân cắt khẳng mộng nì. លោកសេនីនកញ្ញានិងខ្ញុំសូមងាកមកជម្រាបជូនព័ត៌មានពាក់ព័ន្ធទៅនឹងកិច្ចប្រជុំរបស់ក្រសួងបរិស្ថានព្រឹកមិញគឺនៅថ្ងៃទី6ខែកុម្ភៈឆ្នាំ2017ក្រសួងបរិស្ថានបានរៀបចំវេទិកាស្តីពីការការពារនិងអភិរក្សធនធានធម្មជាតិកម្មវិធីនេះមានការចូលរួមពីតំណាងសហគមន៍អង្គការក្រៅរដ្ឋាភិបាលម្ចាស់ជំនួយនានាដែលធ្វើការងារទាក់ទងទៅនឹងការអភិរក្សធនធានធម្មជាតិនៅកម្ពុជាលោកសៃសំអាតដែលជារដ្ឋមន្ត្រីក្រសួងបរិស្ថានបានថ្
ហើយថាការធ្វើយ៉ាងដូច្នេះគឺដើម្បីទប់ស្កាត់ការបំផ្លាញធនធានធម្មជាតិគុណសម្បូរនឹងត្រឡប់មកលម្អិតជូនលោកអ្នកស្ដាប់នៅក្នុងនីតិហេតុការណ៍សំខាន់នាពេលបន្តិចទៀតជំវិញព័ត៌មាននេះបាទខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបាទខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុ លោកខំវិស្នាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានសន្និដ្ឋានជំហានដំបូងទៅលើបញ្ហាដ៏រសើបនៅខេត្តកំពតថាគឺជាការខុបខិតរបស់មន្ត្រីអាជ្ញាធរក្នុងការបង្កើតរឿងឡើងលោកអះអាងដូច្នេះគឺដោយសារតែបញ្ហាទំនាស់ដីធ្លីឯកជនដែលឈានដល់ការចាប់ខ្លួនសមាជិក LDP 13នាក់មានភៀសមិនប្រក្រតីជាច្រើនសូមស្ដាប់សាវិសាលរីកាបន្ថែម
ក្រោយការចាប់ខ្លួនអ្នកសមាជិកគាំទ្រគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យឬហៅកាត់ថា មានហេតុផលជាច្រើនដែលប្រធានគណៈបករូបនេះបានបង្ហាញប្រាប់ដល់អ្នកសារព័ត៌មានដូចជាករណីនេះជារឿងចំនួនឯកជនរវាងលោកលីកំហុងជាមួយនឹងប្អូនស្រីជីដូនមួយឈ្មោះស្ងួនរាវីលើផ្ទៃដីប្រមាណជា 1 ខែមុនបានថែមទៀតថាករណីនេះដំបងឡើយក្រុមគ្រួសារឈ្មោះស្ងួនរាវីបានកាន់កំបិតទៅកន្លែងកាត់ហេតុដោយកាយវិការខឹងសម្បាប៉ុន្តែក្រោយពីមានការខ្សឹបខ្សៀវពីលោកមេឃុំទើបធ្វើឲ្យឈ្មោះស្ងួនរាវីប្តូរអិរិយាបថប្រែជានិយាយស្លូតទៅវិញក្រោយមកក៏មានកម្លាំងសមត្ថកិច្ចជាច្រើនអ្នកតាមចាប់សមាជិកLDP និងក្រុមគ្រួសារបងប្អូនលោកលីកំហុងសរុប13នាក់តែម្ដង លោកខឹមវាសនាក៏បានបង្ហាញដល់ការងឿងឆ្ងល់និងមិនទល់សង្ស័យជាច្រើនតើតូនទៅនឹងសកម្មភាពរបស់អាញាធរខេត្តរួមនឹងប្រជាពលរដ្ឋដែលបានអបអរសាទរចំពោះចំណាត់ការរបស់អាញាធរខេត្តក្នុងការខាត់ខ្លួនអ្នកទាំង13នាក់និងលោកលីកំហុង ក៏មានសមត្ថភាពឯណាតើហើយបលីដល់តាពួនទាំងឡាយយកមកគំនិតនេះគឺគំនិតយកដីនឹងតំបន់គួរនឹងរំលឹកថាបើតាមសេចក្តីបំភ្លឺរបស់រដ្ឋបាលខេត្តកំពតបានឲ្យដឹងថាការចាប់ខ្លួនអ្នកទាំង13នាក់នោះគឺដោយសារតែពួកគេបានប្រព្រឹត្តបទល្មើសជាក់ស្ដែងដែលបានយកគ្រឿងចាក់មកធ្វើសកម្មភាពឈូសឆាយដីនិងដំណាំប្រជាពលរដ្ឋនៅលើដីសម្បត្តិសង្គមកិច្ចចែកជូនអតីតកងកម្លាំងប្រដាប់អាវុធនិងគ្រួសារដែលមិនទាន់អនុវត្តបន្តនិងដុតរៀ
ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ សារគម្រាមសម្លាប់បានបង្ហោះតាមប្រព័ន្ធ Facebook ពីប្រទេសឡាវមកដោយចងធ្វើឃាតនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីការពារជាតិថៃសារនេះបង្ហោះដោយក្រុមប្រមាថខ្សែរាជវង្សថៃកំពុងលាក់ខ្លួនក្នុងប្រទេសឡាវហើយអាជ្ញាធរគឺកំពុងតាមចាប់ខ្លួនពួកគេថាបើមានឱកាសគេមិនឲ្យនាយករដ្ឋមន្ត្រីរួចខ្លួនទេពេញភេងអេរីកាព័ត៌មាននេះពឹសដាជនជាតិថៃដែលកំពុងត្រូវតាមចាប់ខ្លួនពីបទប្រមាថខ្សែរាជវង្សបានព្រមានសម្លា
ន
កាលពីខែមុនថៃបានដាក់សម្ពាធលើប្រទេសឡាវឲ្យធ្វើបាតុកម្មបានអូក្រិដ្ឋជនរងការចោទប្រកាន់ថាប្រមាថខ្សែរាជវង្សមកប្រទេសថៃវិញអ្នកប្រព្រឹត្តបទល្មើសទាំងនោះអាចជាប់ពន្ធនាគាររហូតដល់15ឆ្នាំឯណោះរដ្ឋាភិបាលថៃបានបញ្ជាក់ថាមានជនល្មើសរហូតដល់ទៅ6នាក់ហើយនៅក្នុងប្រទេសឡាវដែលថៃកំពុងតាមចាប់ខ្លួន លោកប្រធានក្រុមប្រឹក្សាសន្តិសុខជាតិថៃបានប្រាប់ទីភ្នាក់ងារសារព័ត៌មានរយទ័រថាការពីសប្តាហ៍មុនជនសង្ស័យបានបង្ហោះសារគំរាមសម្លាប់នាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីក្រសួងការពារជាតិថៃនៅលើទំព័រ Facebook កប៉ុន្តែទោះបីជាទទួលព័ត៌មានបែបនេះក្តីនាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធចន្ទ ចាក់ចេញពីប្រទេសថៃងាកទៅមើលពីព្រឹត្តិការណ៍នៅសហរដ្ឋអាមេរិកវិញម្ដងចៅក្រមតុលាការសហព័ន្ធនៅអាមេរិកបានប្រកាសសេចក្តីសម្រេចព្យួរបំរាមហាមជនភៀសខ្លួនដែលលោកត្រាំបានចុះហត្ថលេខាតាមសេចក្តីសម្រេចនេះគឺប្រជាជនមកពីប្រទេសមូស្លីមចំនួន7នៅតែអាចចូលមកទឹកដីអាមេរិកតែរដ្ឋាភិបាលលោកត្រាំប្រតិកម្មយ៉ាងខ្លាំងពេញភែងចូលមកលម្អិតជូនព័ត៌មាននេះជាថ្មីម្ដងទៀតភាពចម្រូងចម្រាសបានកាត់ឡើងបន្តទៀ
ប្រឆាំងនឹងបំរាមដែលលោកដូណាល់ត្រាំបានចុះហត្ថលេខាឲ្យអនុវត្តការពីថ្ងៃទី20ប្រាំពីរមករាមិនត្រឹមតែនៅអាមេរិកនៅតាមទីក្រុងធំៗនៃប្រទេសនៅអឺរ៉ុបក៏មានការតវ៉ាប្រឆាំងដែរក្រុមហាត់ផលថាបំរាមលោកដូណាល់ត្រាំជាការរើសអើងអ្នកកាន់សាសនាអ៊ីស្លាម កប៉ុន្តែនៅពេលនេះរដ្ឋាភិបាលលោកដូណាល់ត្រាំវិញម្ដងដែលជាអ្នកប្រតិកម្មជាប្រតិកម្មទៅនឹងចៅក្រមតុលាការសហព័ន្ធនៅទីក្រុងវ៉ាស៊ីនតោនលោកជើមរ៉ូបាតដែលចេញដីការជួបបំរាមលោកត្រាំបានចុះហត្ថលេខាការពីថ្ងៃទី3កុម្ភៈតុលាការសហព័ន្ធបានចេញសេចក្តីសម្រេចរៀបរៀងជាបណ្ដោះអាសន្នបំរាមរបស់លោកដូណាល់ត្រាំនោះមានន័យថាដរាបណានៅមិនទាន់មានការជំនុំជម្រះដាច់ស្រេចប្រជាជនមកពីប្រទេសមូស្លីមទាំង 7 នៅតែអាចមានសិទ្ធិធ្វើដំណើរចុះទឹកដីអាមេរិកការប្រកាសបែបនេះរបស់តុលាការសហព័ន្ធបានទទួលការសាទរយ៉ាងខ្លាំងពីក្រុមបាតកោតែរដ្ឋាភិបាលលោកដូណាល់ត្រាំបានស្នើឲ្យតុលាការសហព័ន្ធលុបចោលសេចក្តីសម្រេចភ្លាមៗតុលាការមិនបានធ្វើតាមសំណើរដ្ឋាភិបាលលោកត្រាំទីអនុប្រធានាធិបតីអាមេរិកលោក Mike Pence កាលពីថ្ងៃទី5កុម្ភៈបានរិះគន់លើសេចក្តីសម្រេចរបស់តុលាការសហព័ន្ធដោយអះអាងថាធ្វើបែបនេះគឺខុសហើយហើយរដ្ឋបាលរបស់លោកដ
ការតតាំងព្រោះយើងបានអនុវត្តជំហានសំខាន់សម្រាប់ការពីប្រទេសដែលលោកប្រធានាធិបតីមានសិទ្ធិធ្វើសូមបញ្ជាក់ថាប័ណ្ណបញ្ជាដែលលោកដូណាល់ត្រាំបានចុះហត្ថលេខាគឺហាមប្រជាជនមកពីប្រទេសមូស្លីម7មិនឲ្យចូលទឹកដីអាមេរិកដើម្បីការពីប្រជាជនអាមេរិកនិងការពីទឹកដីអាមេរិកពីការវាយប្រហារភេរវកម្មប្រទេសទាំង7មានអ៊ីរ៉ង់អ៊ីរ៉ាក់សេរីលីប៊ីស៊ូម៉ាលីស៊ូដង់និងប្រទេសយេម៉ែនខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូ FM ជាដៃគូផ្តល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ0776085880673 7171
លោកអសេនីងកញ្ញាលោកអ្នកកំពុងស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុវីយ៉ូនីតិផ្សាយបន្តជានីតិហេតុការណ៍សំខាន់រៀបចំជូននៅគុណសម្បូស្ដីពីក្រសួងបរិស្ថានកំពុងតែស្នើមិនអោយនាំម៉ាស៊ីនអាចឈើចូលកម្ពុជាបន្ទាប់មកទៀតគឺជានីតិស្វែងយល់ពីច្បាប់រៀបចំជូននៅអឿនភេរ៉ាស្ដីពីការអនុវត្តច្បាប់ឯកពន្ធភាពនៅកម្ពុជានិងបន្តទៀតនោះគឺជានីតិសុខភាពស្ដីពីជំងឺធ្លាក់ទឹកចិត្តរ
ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VAYO FM ហេតុការណ៍សំខាន់ នៅថ្ងៃទី 6 ខែកុម្ភៈឆ្នាំ 2017 ក្រសួងបរិស្ថានបានរៀបចំវេទិកាស្ដីពីការការពារនិងអភិរក្សធនធានធម្មជាតិកម្មវិធីនេះគឺមានការចូលរួមពីតំណាងសហគមន៍អង្គការក្រៅរដ្ឋាភិបាលម្ចាស់ជំនួយនានាដែលធ្វើការងារតាក់ទងទៅនឹងការអភិរក្សធនធានធម្មជាតិនៅកម្ពុជាលោកសាយសំអល់ដែលជារដ្ឋមន្ត្រីក្រសួងបរិស្ថានបានថ្លែងក្នុងវេទិកានោះថាក្រសួងបរិស្ថានអាចស្នើសុំរដ្ឋាភិបាលមិនអោយនាំចូលរណាយន្តមកកម្ពុជាបន្តទៀតហើយថាការធ្វើយ៉ាងដូចនេះ គឺដើម្បីទប់ស្កាត់ការបំផ្លាញធនធានធម្មជាតិសូមអញ្ជើញស្ដាប់គុណសម្បូរីការពិស្ដាដោយការក្រុមតុកវិទិកាស្ដែងពីការការពារនិងអភិរក្សធនធានធម្មជាតិដែលរៀបចំឡើងដោយក្រសួងបរិស្ថាននៅថ្ងៃទី 6 ខែកុម្ភៈឆ្នាំ 2017នេះបានចាប់ផ្ដើមដំណើរការនៅទីស្ដីការក្រសួងបរិស្ថានដែលមានការចូលរួមពីសំណាក់លោកសៃសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថានព្រមទាំងតំណាងសហគមន៍ អង្គការក្រៅរដ្ឋាភិបាលម្ចាស់ជំនួយនានាដែលធ្វើការពាក់ព័ន្ធទៅនឹងអភិរក្សធនធានធម្មជាតិលោកសៃសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថានបានថ្លែងទទួលស្គាល់ថារហូតមកដល់ពេលបច្ចុប្បន្ននេះនៅតែមានប្រជាពលរដ្ឋមួយចំនួនបានចូលទៅកាប់ទន្ទ្រានដីព្រៃធ្វើជាកម្មសិទ្ធិដោយខុសច្បាប់ទន្ទឹមនឹងនេះមន្ត្រីជំនាញបានធ្វើការអប់រំណែនាំទៅដល់ប្រជាពលរដ្ឋទាំងនោះផងដែរលោកបន្ថែមទៀតថាចំពោះរដ្ឋទង្វើខុសច្បាប
ោកសៃសំអាលក៏បានអំពាវនាវទៅដល់ភាគីដែលពាក់ព័ន្ធនានាដែលមានភស្តុតាងទៅលើការរំលោភបំពាននិងបទបញ្ជា005តាក់ទងទៅនឹងការគ្រប់គ្រងធនធានធម្មជាតិដើម្បីក្រសួងចាប់វិធានការតាមផ្លូវច្បាប់តាក់ទងទៅនឹងការគ្រប់គ្រងរណាយន្តត្រង់សំណើវិញរដ្ឋមន្ត្រីក្រសួងបរិស្ថានបានសង្កត់យ៉ាងធ្ងន់ធ្ងរថាក្រសួងបរិស្ថានអាចនឹងស្នើរដ្ឋាភិបាលកម្ពុជាមិនឲ្យមានការនាំចូលរណាត្រង់សំណើចូលមកកម្ពុជាបន្តទៀតទេលោកថាធ្វើយ៉ាងដូច្នេះគឺដើម្បីទប់ស្កាត់ការកាប់បំផ្លាញធនធានធម្មជាតិលោកសៃសំអាលបន្ថែមទៀតថាក្រសួងបរិស្ថានអាចនឹងមានការចោះត្រួតពិនិត្យទៅលើកន្លែងលក់ឈើរោងម៉ាស៊ីនអាឈើនិងការចរាចរត្រង់សំណើនៅទូទាំងប្រទេសកម្ពុជាគម្រោងស្នើសុំរដ្ឋាភិបាលមិនឲ្យនាំរណាយន្តចូលមកកម្ពុជានេះបានធ្វើឡើងក្រោយពីតំណាងសហគមន៍ព្រៃឡង់មកពីខេត្តស្ទឹងត្រែងបានស្នើសុំអាជ្ញាធរពាក់ព័ន្ធត្រួតពិនិត្យលើការប្រើប្រាស់រណាត្រង់សំណើនេះលោកជាសុខហ៊ឿនតំណាងសមាគមព្រៃឡង់បានអះអាងថាតាមការស្រាវជ្រាវរបស់ក្រុមលោកនៅក្នុងឃុំចំនួន3ក្នុងស្រុកថ្លាបរិវត្តខេត្តស្ទឹងត្រែងមានរណាត្រង់សំណើរហូតដល់900គ្រឿងទៀតដោយខ្ញុំបានលើកបញ្ជាក់ពីខាងដើមពីព្រឹងមិញអញ្ចឹងថាដោយឡែកចំពោះ4-3ឃុំឃុំអំឡុងជ្រៃឃុំកាំងចាមហើយនិងឃុំអូរីដែលយើងស្រង់តិន្នន័យហ្នឹងគ្រាន់តែម៉ាស៊ីនត្រង់សំណើហ្នឹងវាចិតតែ900គ្រឿងហើយនេះយើងនិយាយតែ3ឃុំផងចុះប្រហែលឃុំទៀតនៅជុំវិញព្រៃឡង់នេះយើងបើយើងត្រង់តិន្នន័យទាំងអស់គ្នាទៅមិនតិចពាន់គ្រឿងទេអញ្ចឹងរឿងហ្នឹងក៏សំណូមពរឲ្យរាជរដ្ឋាភិបាលចាត់តាមវិធានការច្បាប់ដែលមានពីមុនមកហើយឬក៏កំណត់យ៉ាងម៉េចឲ្យធ្វើយ៉ាងណាឲ្យមានប្រសិទ្ធភាពចំពោះការគ្រប់គ្រងសម្ភារៈគ្រឿងយន្តហ្នឹងបាទហើយនឹងទាំងនឹងកលែងសិប្បកម្មផងដែរគួរបញ្ជាក់ថាវេទិកាស្ដីពីការការពារនិងអភិរក្សធនធានធម្មជាតិដែលរៀបចំឡើងដោយក្រសួងបរិស្ថាននេះធ្វើឡើងក្នុងគោលបំណងដើម្បីអនុញ្ញាតឲ្យថ្នាក់ដឹកនាំនិងមន្ត្រីជំនាញនៃក្រសួងស្ថាប័ននិងតំណាងដៃគូអភិវឌ្ឍក៏ដូចជាសមាគមមូលដ្ឋានពិនិត្យនិងពិភាក្សាលើវឌ្ឍនភាពការងារនៃការអនុវត្តស្មារតីវេទិកាស្ដីពីការការពារនិងអភិរក្សធនធានធម្មជាតិដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី22ខែសីហាឆ្នាំ2016កន្លងទៅ
ក្រោមអធិបតីភាពរបស់លោកហ៊ុនសែនព្រមទាំងការអនុវត្តចរាចរណែនាំលេខ005របស់រដ្ឋាភិបាលស្ដីពីវិធានការចាំបាច់នានាក្នុងការពង្រឹងនិងការគ្រប់គ្រងធនធានធម្មជាតិព្រមទាំងលើកទិសដៅការងារសម្រាប់អនុវត្តបន្តជាចុងក្រោយនៃកម្មវិធីលោកសៃសំអាតបានបញ្ជាក់ថាដើម្បីទប់ស្កាត់ការកាប់បំផ្លាញធនធានធម្មជាតិ กระทรวงปฏิทานบ้านนึงกำปุ้งเพื่อการเงี้ยจีมุ่ยนึงกระทรวงเทศจ้อนึงอัญญาโทมูลฐานดำใบศักษาบังการรุมในยุทธันเทศจ้อทอมมาจิตเนื้อตามดำบอลมุ่ยจำนวนดำใบบังการจีบเพียบครัวซาระบอบประชีสหกุมบังการการเงี้ยนึงกัดบันทอยการกับตนทีนใดไพรบำพลังทนทีนทอมมาจิตบอบังสัตว์ไพรจีดำลูกท้าจมพูเนี่ยได้ประพฤติบัตรละเมอคือรัฐบาลนึงอนุวัตตามเพลย์ฉบับ ជាមួយគ្នានេះលោកក៏បានអំពាវនាវឲ្យមានការសហការគ្នាដើម្បីការការពារនិងអភិរក្សធនធានធម្មជាតិកម្ពុជាឲ្យបានគង់វង្សផងដែរច្បាប់ឯកពន្ធភាពរបស់ព្រះរាជាណាចក្រកម្ពុជាមិនអនុញ្ញាតឲ្យយកប្តីឬក៏ប្រពន្ធច្រើនជាងមួយពលគឺត្រូវតែប្តីមួយប្រពន្ធមួយចំណែកដោយនៅក្នុងសង្គមកម្ពុជាសព្វថ្ងៃនេះបើអំពើផិតក្បត់ជាច្រើនរបស់បរិយ័នឹងស្ត្រីត្រូវបានលាតត្រដាងជាសាធារណៈនៅលើបណ្ដាញសង្គមហើយជំវិញបញ្ហានេះបើនិយ
ឲ្យតែលឺថាស្រីលួចប្តីគេឬក៏ប្រុសសំទោសឬក៏ប្រុសផាត់ប្រពន្ធគឺមានតែការបញ្ចេញមតិជាប្រមាថនិងប្រើពាក្យអសុរោះតែប៉ុណ្ណោះចង់ដឹងកាន់តែច្បាស់អំពីច្បាប់នេះសូមអញ្ជើញស្ដាប់កិច្ចសម្ភាសន៍រវាងអឿនភិរានិងលោកមេធាវីសេងសង្ហេញដូចតទៅជំរាបសួរលោកមេធាវីបាទបាទបាទជំរាបសួរបងបាទលោកមេធាវីដោយសារតែនៅក្នុងសព្ទបដានេះឃើញថានៅលើបណ្ដាញសង្គមមែនតើទៅមានការចែកចម្លែកច្រើនទៅលើរឿងរ៉ាវតាក់ទងជាមួយនឹងការដណ្ដើមប្តីដណ្ដើមប្រពន្ធគ្នាលើបណ្ដាញសង្គមដែលត្រូវបានលាតត្រដាងជាសាធារណៈតែម្ដងនៅក្នុងកម្ពុជាយើងក៏មានច្បាប់ឯកបុណ្យភាពមួយចង់ឲ្យលោកមេធាវីជួយបញ្យលកាន់តែច្បាស់ថាតើនិយមន័យឯកបុណ្យភាពនៅក្នុងច្បាប់ស្ដីពីឯកបុណ្យភាពនៅកម្ពុជាយើងមានអត្ថន័យយ៉ាងដូចម្ដេចដែរលោកមេធាវីបាទសូមជួយបាទបាទបាទជាខាងខ្ញុំសូមគោរពមិត្តអ្នកស្ដាប់ជាវិយោផងដែរតើនៅក្នុងប្រជាជាតិកម្ពុជាគឺមានច្បាប់មួយឲ្យឈ្មោះថាច្បាប់ឯកបុណ្យភាពដែលបកគោណាបានឡាយខុសលេខានៅថ្ងៃទី21ខែ10ឆ្នាំ2006តែនៅក្នុងនោះគឺមានចំនួន12មាត្រាហើយនៅក្នុងច្បាប់ឯកបុណ្យភាពនោះដែរគឺជាគោលគំនិតបានថាទាក់ទងទៅនឹងគេហៅគោលបំណងរបស់ច្បាប់នេះតែម្ដងគឺដើម្បីគេហៅពង្រឹងនៅសុខដុមរមនានៃសិទ្ធិមង្គលនៅក្នុងគ្រួសារនិងការគ្រប់សិទ្ធិគ្នាទៅវិញទៅមករវាងបរិះនិងស្ត្រីឯកបុណ្យភាពគឺជាចំណងអាពាហ៍ពិពាហ៍ដែលកើតឡើងរវាងស្ត្រីតែម្នាក់ដែលជាប្រពន្ធនិងបរិះម្នាក់ដែលគេហៅថាស្ត្រីបាទចឹងនៅក្នុងក្រុមគ្រួសារហ្នឹងមានតែ2នាក់ទេបានន័យថាយើងមាន12នាក់ហ្នឹងក៏ប៉ុន្តែយើងមើលទៅវិញថានៅក្នុងច្បាប់ឯកបុណ្យភាពឯកបុណ្យភាពនេះតើតើគឺគេឲ្យយើងហ្នឹងត្រូវទៅចុះសម្បត្តិអាពាហ៍ពិពាហ៍ទៅយ៉ាងទីនេះគេឲ្យឈ្មោះថានៅក្នុងនិយមន័យនេះគេឲ្យច្បាប់ថាជាច្បាប់ឯកបុណ្យភាពវាត្រឹមត្រូវបាទបាទច្បាប់នេះតើមានប្រមាណបទល្មើសហ្នឹងនិយាយទៅបាទបាទតោកគឺមាន2ទី1គឺគេហៅថាតោករីស្វ័យបណ្ឌភាពបាទនៃស្វ័យបណ្ឌភាពហ្នឹងគឺនៅក្នុងនេះគឺមានតោក2ទី1គឺតោកស្មន់ទី2គឺតោកគេហៅថាផាត់នឹងឯងបាទបត់ស្មន់យ៉ាងម៉េចហើយបត់ផាត់នឹងយ៉ាងម៉េចលោកមន្ត្រីជួយបញ្យល់តិចបាទបាទបើទៅជាគេហៅថាស្មន់ទីមួយស្មន់ត្រូវចាក់ទុកថាស្មន់ស្មន់បរោះទៅនឹងស្ត្រីណាដែលមានចំណងសាច់ញាតិលោហិតឬក៏ញាតិពន់ជាមួយគ្នាហើយរួមសាវនកិច្ចជាមួយគ្នានៅក្នុងន័យនេះគឺគេឲ្យនិយមន័យថាប្រសិនបើស្ត្រីឬក៏បរិះដែលមានចំណងអាពាហ៍ពិពាហ៍ជាមួយគ្នាហើយណាគាត់ទៅបានន័យថារួមបវេណីឬរួមសាវនកិច្ចបានន័យថារួមរស់ជាមួយគ្នាដោយជាប្តីជាប្រពន្ធហ្នឹងគឺនៅក្នុងចំណងសាច់ញាតិនេះគេឲ្យឈ្មោះថាស្មន់ជំនុំចំណងសាច់ញាតិហើយចំពោះអំពើផិតវិញគឺចាត់ទុកជាអំពើផិតគឺគេហៅថារួមសាវនកិច្ចបានន័យថារស់នៅជាមួយគ្នាបានន័យថារួមបវេណីជាមួយគ្នាហ្នឹងរវាងបរិះដែលមានចំណងអាពាហ៍ពិពាហ៍ដែលពីមុនមិនទាន់រលាយជាមួយស្ត្រីផ្សេងទៀតក្រៅពីប្រពន្ធបានន័យថាមាននិយាយជារួមគឺបរិះហ្នឹងទៅរួមរស់ជាមួយនឹងនារីផ្សេងទៀតដែលមិនមែនជាប្រពន្ធហើយចំណងអាពាហ៍ពិពាហ៍គាត់ហ្នឹងមិនទាន់ផុតរលត់មួយទៀតបើស្ត្រីនេះគឺគាត់ទៅរួមជាមួយនឹងបរិះផ្សេងទៀតដែលមានចំណងអាពាហ៍ពិ
ន់ប្រកាសថាផ្ដាច់សម្បត្តិអាពាហ៍ពិពាហ៍ហ្នឹងជាផ្លូវការជាស្ថាបរនៅឡើយនេះហើយគឺជាអំពើផិតបាទបាទចំពោះបទល្មើសទាំងពីរនេះតើនៅក្នុងច្បាប់ហ្នឹងបានកំណត់ដាក់ទោសទណ្ឌយ៉ាងដូចម្ដេចដែរបាទនៅក្នុងនេះគឺយើងមើលតកតងទៅនឹងជនណាដែលប្រព្រឹត្តបទល្មើសក្នុងមាត្រា4មាត្រា4គឺនិយាយអំពីតកតងទៅនឹងការធ្វើបណ្ឌភាពនោះឯងបាទគឺមាត្រា4ហ្នឹងបាននិយាយថាតកតងធ្វើបណ្ឌភាពហ្នឹងគឺត្រូវដាក់ពន្ធនាគារពី6ខែទៅ1ឆ្នាំនឹងផ្ដំទៀតទោសពីនៃប្រាក់ពី200,000 រៀលទៅ1,000,000 រៀលនឹងផ្ដំទៀតទោសណាមួយយ៉ាងពីរក៏បានហើយចំពោះឯចំណែកឯមាត្រា7វិញតកតងនឹងមាត្រា6និងមាត្រា7តកតងទៅនឹងគេហៅស្មន់នឹងស្មន់និងផិតនឹងគឺជាប់ទោសពី1ខែទៅ1ឆ្នាំដូចគ្នានឹងពីនៃប្រាក់ដូចគ្នាអញ្ចឹងយើងមើលទៅគឺមានតែពីរមាត្រាដែលផិតហើយនឹងស្មន់បាទហើយនឹងតោកតន់គឺមានតែបានន័យថាតោកតន់ពី6ខែទៅ1ឆ្នាំហើយនៅក្នុងករណីនេះយើងមើលនៅក្នុងករណីដែលមានការប្រព្រឹត្តយើងនៅក្នុងច្បាប់ស្តីពីឯកភាពនឹងផងដែរគឺព្រះរាជអាជ្ញាសម្រាប់មិនធ្វើការបណ្ដឹងអាជ្ញាបាទមិនធ្វើបណ្ដឹងអាជ្ញាបាទប្រសិនបើបណ្ដឹងរបស់ថាគាត់ណាមួយស្នើសុំគុំឲ្យបាទន័យថាប្រសិនបើស្ដីឬក៏ប្រព័ន្ធនឹងមិនស្ដាប់បាទគឺព្រះរាជអាជ្ញាគាត់មិនសម្រាប់ចិត្តធ្វើការធ្វើបណ្ដឹងទេបើសិនជាភរិយាឬក៏ប្រពន្ធនឹងគាត់ស្រុះស្រួលក្នុងចិត្តរបស់គាត់ហាក់មិនអីទេបាទអញ្ចឹងតែសំខាន់បំផុតកត្តាដែលចងពីអ្នកប្រៃប្រពន្ធនឹងបានតែខាតត្រូវតែពីអ្នកប្រៃប្រពន្ធគាត់នឹងត្រូវតែចុះសម្បត្តិអាពាហ៍ពិពាហ៍ដោយស្របច្បាប់បាទតែប្រសិនបើគ្មានគាត់នឹងគ្មានសម្បត្តិអាពាហ៍ពិពាហ៍ទេនោះគាត់មិនអាចខ្លាយទៅជាប្រៃប្រពន្ធដោយស្របច្បាប់បានន័យថានារីក៏អាចទៅមានប្រុសឬក៏នារីក៏អាចទៅមានប្តីផ្សេងទៀតហើយបរោះហ្នឹងក៏អាចទៅមានប្រពន្ធឬក៏មាននារីផ្សេងខាងក្រៅពីបាទដែរដោយយើងគ្មានចំណងអាពាហ៍ពិពាហ៍ទេបាទបាទច្បាប់ស្ដីពីឯកពន្ធភាពហ្នឹងលោកមេធាវីសង្កលឃើញថាបត់ណាខ្លះដែលកើតអាចថាកើតមានច្រើនជាងគេនៅក្នុងសង្គមកម្ពុជាបាទបាទជាទូទៅបើសិនយើងទៅលេខចំពោះសង្គមកម្ពុជាគឺមានតែបត់របស់ដែលកើតច្រើនគឺមានបត់តកតងនឹងផាត់បាទបានន័យថាបរោះដែលមានចំណងអាពាហ៍ពិពាហ៍ជាមួយប្រពន្ធមិនទាន់ប្រលត់ហើយនោះគាត់ក៏មានស្ត្រីខាងក្រៅឬក៏ស្ត្រីដែលមិនទាន់ប្រលត់នៃចំណងអាពាហ៍ពិពាហ៍មិនទាន់ស្ដាច់ចំណងអាពាហ៍ពិពាហ៍មុនទេគាត់ទៅមានបរោះខាងក្រៅបាទអញ្ចឹងគឺបានន័យថាជាជាប់ទៅបាត់ផាត់ហ្នឹងអញ្ចឹងយើងទៅលើកទៅវិញថាតើជួបបរោះហ្នឹងនាងនារីហ្នឹងតែជាប្រពន្ធមានកូនបានការជាមួយគ្នាហ្នឹងបានការជាមួយគ្នាហ្នឹងហើយមិនគាត់មិនចូលការសិវិលតើមានអំពើផាត់ឬក៏អំពើស្មន់ដែរទេគឺមិនមានទេបាទប្រសិនបើគ្មានលក្ខណៈចងមួយគឺតកតងទៅនឹងសម្បត្តិអភិវិទ្យាដែលចងគាត់ទេគឺគ្មានអំពើផាត់ឬអំពើស្មន់នឹងទេបាទបាទអញ្ចឹងមែនតើទៅលោកទ្វីបើសិនជានៅពេលដែលកើតមានករណីនេះឡើងតើច្បាប់ស្ដីពីឯកពន្ធភាពអាចជួយអ្វីខ្លះដែរបាទនៅក្នុងនេះគឺជាច្បាប់មួយដែលជាច្បាប់ពិសេសហើយគឺចង់និយាយអំពីសុខដុមរមនានៃគ្រួសារខ្មែរដែលមានប្រពន្ធមួយកូនមួយសិតស្មើគ្នាគឺរវាងបរិសុទ្ធនិងនារីអញ្ចឹងនៅក្នុងនេះបើសិនជាជនណាម្នាក់ដែលគាត់មានចំណងអាពាហ៍ពិពាហ៍មិនបន្តរលត់ហើយគាត់ទៅរៀបការផ្សេងទៀតហើយគាត់ចុះសម្បត្តិអាពាហ៍ពិពាហ៍បានទៅគាត់មានទោសបាទតែបើសិនបើគាត់បានទៅរួមរស់ជាមួយនារីផ្សេងទៀតហើយគាត់មិនចុះសម្បត្តិអាពាហ៍ពិពាហ៍ប៉ុន្តែជាការរួមនៅជាមួយគ្នារស់នៅជុំគ្នាហើយមានកូនដូចជាប្តីប្រពន្ធអញ្ចឹងហើយសម្បត្តិអាពាហ៍ពិពាហ៍របស់គាត់ចាស់នោះក៏មិនមានហើយថ្មីនេះក៏មិនមានអញ្ចឹងតែមតិមហាជនមានការយល់ច្រឡំគឺបែបនោះគឺវាជារឿងអ្នកដែលនិយាយជាមហាជននោះគឺខុសច្បាប់ហើយពីព្រោះគាត់គ្មានសមត្ថភាពចាស់ហើយក៏គាត់គ្មានសមត្ថភាពពីថ្មីអញ្ចឹងបានន័យថាពួកគាត់ទាំងពីរអ្នកនោះគ្រាន់តែជាសកលការនឹងគ្នាឬក៏ជាអ្នកស្រឡាញ់យល់ចិត្តគ្នាតែប៉ុណ្ណោះទេអញ្ចឹងគឺយើងអត់មានច្បាប់ណាទៅចែងគាត់ទៅចាប់គាត់ទៅដាក់ទោសកម្មលើគាត់ទេបាទលោកមេធាវីចុងក្រោយសុំជាយោបល់របស់លោកមេធាវីផ្ទាល់តែម្ដងតាមអ្វីដែលលោកមេធាវីយល់តើនៅកម្ពុជាយើងបានអនុវត្តច្បាប់ឯកពន្ធភាពនៅកម្ពុជាបានពេញលេញដែរឬទេបាទចំពោះបទពិសោធន៍ក៏ដូចជាការយល់ឃើញរបស់ខ្ញុំតើទៅនឹងច្បាប់ឯកពន្ធភាពនេះគឺថាដូចជាគឺថាធ្វើនៅបានថាដាក់ទណ្ឌកម្មទៅលើជនណាដែលចូលប្រងឧទាហរណ៍ថាគាត់រៀបការហើយហើយគាត់ចុះសម្បត្តិអាពាហ៍ពិពាហ៍ហើយហើយច
chạy đòn ấy quật lên nhà khía đòi mình toán đánh rác rưu của quật đai mình nấu khía đòi mình toán đánh rác hay quật tổ rưu cá mây dưới hay quật chốt quật đặc biệt tí nhân quật đã tổ quật bà này ai tổ tân nà bà rưu quật nà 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 hay quật mình chốt quật đặc biệt tí hay quật tổ rưu ai tổ rưu cá mình lại mây dưới bán nhân sư thả cá bạc nó cho quật bán tí mình hả cho bán tí. បាទខ្ញុំសូមអរគុណច្រើនលោកមន្ត្រីដែលបានចំណាយពេលផ្ដល់វត្តសម្ភារដល់វិទ្យុវិយោនៅក្នុងនីតិស្វែងយល់ពីច្បាប់នៃអំពីការអនុវត្តច្បាប់ឯកភណ្ឌភាពនៅកម្ពុជាខ្ញុំសូមអរគុណច្រើនលោកមន្ត្រីបានសូមជម្រាបលាបាទសូមអរគុណជម្រាបលានីតិសុខភាពជំងឺធ្លាក់ទឹកចិត្តគឺជាផ្នែកមួយនៃជំងឺផ្លូវចិត្តដែលតាក់ទងទៅនឹងការបាត់បង់ដូចជាបាត់បង់ឱកាសការងារទ្រព្យសម្បត្តិឬក៏មុខតំណែងជាដើមមនុស្សដែលមានជំងឺធ្លាក់ទឹកចិត្តគឺតែងតែគិតអ្វីក្នុងផ្លូវអវិជ្ជមានជាប់ជានិច្ចព្រមទាំងចូលចិត្តបន្ទាបតម្លៃខ្លួនឯងថាខ្លួនឯងធ្វើអ្វីក៏មិនកើតពេលខ្លះទៀតគឺនៅពេលដែលគ្មានការយកចិត្តទុកដាក់ពីអ្នកដទៃឬក៏មិនបានព្យាបាលឲ្យទាន់ពេលវេលាទេនោះគេអាចគិតចង់សម្រាប់ខ្លួនក៏មានហើយក្រៅពីវិធីសាស្ត្រព្យាបាលជាមួយនឹងគ្រូពេទ្យឯកទេសក៏មានវិធីមួយចំនួនដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺធ្លាក់ទឹកចិត្តនេះផងដែរដើម្បីជ្រាបច្បាស់សូមអញ្ជើញស្ដាប់កិច្ចសម្ភាសន៍រវាងចិនសុចិតានិងវិជ្ជបណ្ឌិតដែលមានឯកទេសផ្នែកជំងឺផ្លូវចិត្តជាសំណួរដំបូងរបស់នេះខ្ញុំដូចម្តេចដែលហៅថាជំងឺធ្លាក់ទឹកចិត្តតើលោកវិជ្ជបណ្ឌិតអាចនិយមន័យលើចំណុចនេះបានដែរឬទេចា៎ជំងឺធ្លាក់ទឹកចិត្តគឺជាផ្នែកមួយនៃជំងឺផ្លូវចិត្តដែលវាតកតងទៅនឹងការបាត់បង់ដូចជាបាត់បង់ឱកាសបាត់បង់ការងារបាត់បង់មនុស្សជាទីស្រឡាញ់ប្រសិទ្ធភាពចំណាយបាត់បង់អីសត្វជាទាំងអស់អញ្ចឹងក្រោយពីការបាត់បង់បុគ្គលដែលមានរងនឹងការបាត់បង់ហ្នឹងគាត់មានបុគ្គលសេរីជាច្រើនចំពោះរឿងតែកន្លងទៅគាត់មានការស្បាយក្រោយគាត់មានការអស់សង្ឃឹមគាត់ទៅចិត្តគាត់ស្ដីបន្ទោសខ្លួនឯងគាត់យល់ទៅខ្លួនឯងអត់តម្លៃហើយទន្ទឹមនឹងហ្នឹងគាត់មានលក្ខណៈមួយក្រៀមក្រំអស់សប្បាយក្នុងចិត្តគាត់បាត់បង់ចំណង់នឹងការធ្វើការងារអីចំណាប់អារម្មណ៍សព្វតែយ៉ាងហ្នឹងព្រោះគាត់ហ្នឹងថាមិនអាចមានគិតថាមិនអាចធ្វើអីអីបានទៀតទៅអនាគតព្រោះគាត់ហ្នឹងជួនកាលអាចគិតរហូតដល់អស់សង្ឃឹមរហូតដល់ចង់សម្លាប់ខ្លួនជាដើមលោកបញ្ជាក់មិនអាចបញ្ជាក់បានដែរទេថាតើមូលហេតុអ្វីទៅដែលបណ្ដាលឲ្យគាត់បាត់បង់ទឹកចិត្តនេះដែលអាចបណ្ដាលឲ្យឈានទៅដល់ការកើតជំងឺធ្លាក់ទឹកចិត្តនេះចា៎ជាទូទៅគឺការបាត់បង់ហ្នឹងវាអាចធំធេងលើសពីសមត្ថភាពដែលបុគ្គលមួយមួយអាចនឹងដោះស្រាយបាននឹងជួសជុលបានពីនរថាគាត់អាចបាត់បង់នៅវត្ថុមួយដ៏មានតម្លៃតែវត្ថុហ្នឹងមានអត្ថន័យចំពោះគាត់ខ្លាំងណាស់តែយើងមិនសំខាន់ទៅលើរបស់ហ្នឹងថ្លៃឬក៏ថោកទេប៉ុន្តែរបស់ហ្នឹងអាចជារបស់ដែលមានន័យសំខាន់សម្រាប់ខ្លួនគាត់អញ្ចឹងការបាត់បង់របស់ហ្នឹងហើយដែលអាចប៉ះពាល់ទៅក្នុងជីវភាពជីវិតគាត់ឧទាហរណ៍មួយទៀតគឺនៅក្នុងតំណែងតំណងអញ្ចឹងតំណែងតំណងដែលគាត់គិតថាជាតំណែងតំណងល្អស្និទ្ធស្នាលហើយតែទៅជាក្បត់ទៅជាការបាត់បង់អញ្ចឹងក៏ជាការជួយចាប់ដែលប៉ះពាល់ក្នុងផ្លូវចិត្តរបស់គាត់ខ្លាំងដែរណាតែខ្ញុំសូមបញ្ជាក់មួយទៀតមូលហេតុមួយទៀតអាហ្នឹងគេហៅមូលហេតុខាងក្រៅណាចង្ការជំងឺធ្លាក់ទឹកចិត្តខ្លះវាជាជំងឺដែលមិនដល់មូលហេតុខាងក្នុងមូលហេតុខាងក្នុងគឺវាតកតងទៅនឹងខួរក្បាលវិញតែម្ដងជាពិសេសគឺវាមានការប្រែប្រួលនៃសារជាតិគីមីក្នុងខួរក្បាលដែលធ្វើឲ្យមនុស្សមានអារម្មណ៍ទៅជាធ្លាក់ទឹកចិត្តចុះតើជំងឺធ្លាក់ទឹកចិត្តនេះមានរោគសញ្ញាបង្ហាញយ៉ាងដូចម្ដេចខ្លះទៅឲ្យយើងកត់សម្គាល់នោះចា៎រោគសញ្ញាគឺសំដៅទៅលើគាត់បាត់បង់ចំណាប់អារម្មណ៍ទៅលើរឿងអ្វីៗដែលធ្លាប់គាត់តែគាត់ធ្លាប់មានចំណាប់អារម្មណ៍ពីមុនឧទាហរណ៍បើសិនស្ត្រីមេផ្ទះដែលពីមុនគាត់ប្រវល់នឹងធ្វើការងារគាត់ធ្វើអីសត្វអាចយ៉ាងហ្នឹងគាត់ឥឡូវគាត់បាត់បង់ចំណាប់អារម្មណ៍ក្នុងការងារហ្នឹងហើយគាត់មានអារម្មណ៍ឯកោគាត់ចង់គិតនៅតែឯងអត់ចង់ជួបគេឯងគាត់អត់ចង់ចេញទៅក្រៅទៅធ្វើការងារគាត់អត់មានអារម្មណ៍សប្បាយគាត់ជួបតែខ្លួនឯងអត់តម្លៃស្ដីបន្ទោសខ្លួនឯងចំពោះរឿងអ្វីៗទាំងឡាយដែលមិនបានថែបន្ទោសនោះគឺគាត់ទទួលហើយគាត់មានសញ្ញាផ្សេងទៀតដូចជាសញ្ញារាងកាយដូចជាគាត់អត់កម្លាំងខ្លាំងគាត់គ្មានអារម្មណ៍ធ្វើអីទេដូចស្ទក់គាត់ហូបបាយអត់បានប៉ុន្តែអ្នកខ្លះក៏ហូបបាយបានច្រើនដែរដែលគឺគាត់ខ្លាចគាត់សម្រាប់អត់លក់ប៉ុន្តែអ្នកខ្លះក៏អាចគេងលក់ច្រើនដែរហើយគាត់អាចយ៉ាងថយចុះនៅដូចថាសមត្ថភាពក្នុងការបំពេញការងារហើយនឹងតំណែងតំណងអីផ្សេងផ្សេងទៀតចំពោះរោគសញ្ញានេះផងដែរអ្វីដែលយើងមើលឃើញពីខាងក្រៅទៅគឺអាកប្បកិរិយារបស់គាត់នឹងមានការផ្លាស់ប្ដូរច្រើនតែម្ដងមិនចឹងលោកបញ្ជាបណ្ឌិតបាទ
ងាកចេញពីការដឹងពីមូលហេតុដែលបណ្ដាលឲ្យកើតជំងឺនិងរោគសញ្ញាមួយចំនួនចុះតើជំងឺធ្លាក់ទឹកចិត្តនេះត្រូវទទួលបានការព្យាបាលយ៉ាងដូចម្ដេចដែរទៅចា៎ចា៎ការព្យាបាលជំងឺផ្លូវចិត្តគឺយើងធ្វើពីរទីមួយគឺយើងធ្វើការព្យាបាលតាមផ្នែកចិត្តសាស្ត្រគឺវិជ្ជាមនុស្សក៏ត្រូវធ្វើរោគវិនិច្ឆ័យ ហើយនឹងឲ្យឆ្នាំក្នុងការបំបត្តិឬផ្លាត់ចិត្តហើយជាតាទី2គឺយើងជាបាផ្នែកចិត្តសង្គមការព្យាបាលផ្នែកចិត្តសង្គមហ្នឹងគឺតម្លៃទៅលើការជួយឲ្យអ្នកជំងឺហ្នឹងផ្លាស់ប្តូរនឹងការគិតព្រោះអ្នកជំងឺផ្លូវចិត្តក៏តែងតែគិតក្នុងផ្លូវអវិជ្ជមានអញ្ចឹងការផ្តល់ប្រឹក្សាផ្នែកចិត្តសាស្ត្រហ្នឹងគឺជួយឲ្យគាត់ផ្លាស់ប្តូរនឹងការគិតពីអវិជ្ជមានមកវិជ្ជមានវិញមួយទៀតគឺការជួយនឹងផ្នែកសង្គម ទៅខ្ញុំជំនឿពីមុនថាជំងឺធ្លាក់ទឹកចិត្តជួនកាលវាបណ្ដាលមកពីការបាត់បង់ឬក៏ពីបញ្ហា គឺយើងត្រូវយល់អំពីជំងឺពីព្រោះអ្នកជំងឿមួយចំនួនក៏អត់យល់ថាគាត់មានជំងឿធ្លាក់ទឹកចិត្តទេអញ្ចឹងការស្វែងយល់អំពីជំងឿធ្លាក់ទឹកចិត្តអំពីរោគបញ្ហាអំពីបញ្ហាផ្សេងៗដែលកើតមានពីការប្រែប្រួលក្នុងអារម្មណ៍អីជាដើមហ្នឹងក៏អាចជួយឲ្យយើងអាចការពារជំងឿធ្លាក់ទឹកចិត្តបានដែរហើយទី2គឺយើងត្រូវរៀនចាប់បើកចិត្តឲ្យទូលាយអញ្ចឹងនិយាយថាគឺសំដៅមើលទៅលើបញ្ហាមួយកុំមើលតែមួយជ្រុងនៃបញ្ហា ព្រោះបើយើងមើលតាមជ្រុងនៃបញ្ហាយើងដូចថាមានដំណាក់កាលនៅក្នុងការគិតបែបអវិជ្ជមានច្រើនអញ្ចឹងគឺយើងគួរមើលតាមជ្រុងជ្រោយឧទាហរណ៍ថាអ្នកជំងឺធ្លាក់ទឹកចិត្តគាត់តែងតែគិតថាគាត់នឹងអន់ឬក៏អ្នកណាដែលតាក់ទងជាមួយគាត់នឹងគាត់បកស្រាយការបង្កើតប្រកេតក្នុងផ្លូវអាក្រក់អញ្ចឹងយើងឲ្យគាត់នឹងជួយគិតអំពីចំណុចផ្សេងៗ លោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសបទវិភាគនិងនាទីសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VAYO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ
88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vayofm.com លោកអសេនីងកញ្ញាកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុ VAYO បានមកដល់ទីបញ្ចប់ខ្ញុំសូមអរគុណលោកអ្នកដែលបានស្ដាប់កម្មវិធីផ្សាយព័ត៌មាន1ម៉ោងនេះតាំងពីនាទីចាប់ផ្ដើមរហូតដល់នាទីបញ្ចប់នៅពេលនេះនាងខ្ញុំអ៊ុនសុកឡារួមទាំងសហការីនៅក្នុងកម្មវិធីព័ត៌មានទាំងអស់សូមអរគុណនិងសូមជម្រាបលា